នេះគឺជាធម៌ជ័យព4ដូច្នេះសូមបកណាជាម្ចាស់គ្រប់ព្រះអង្គញាតិញោមពុទ្ធបរិស័ទព្រះសន្តាប់និងស្ដាប់ដូចតទៅនេះទើព្រះអិសីចម្រើនវត្តីឲ្យពផងឲ្យពនេះម្ដងចម្រើននៅជ័យព្រះចេស្តាអាយុវណ្ណៈសុខំពលៈនានីសិរីមេត្តាសទ្ធិភវ័នអតោតេបមួយទៅផ្ទាន់ចម្រើននៅប្រជជនឯងឯងបជាគំរុំទ្វេចម្រើននៅសម្បល់ឲ្យល្អក្រៃឲ្យល្អអង្គនៅគប់នឹងកូនចៅសំថ្ងៃវិញនាងទុកភ័យជំងឺរោគីឲ្យគ្មានឡើយបោជាគម្រប់បីតំបន់សួស្ដីត្រានត្រើយខ្សែមខ្សានចិត្តហើយកុំព្រួយអម្ចាស់លោកចេស្តាកើតស្រូវអង្គសណ្ដែកនឹងលងមលូស្លាមៀងប្រាក់អីត្រំព្យាមូលមកក្នុងក្លាំងឲ្យច្រើនក្រៃអាយុ100ឆ្នាំទៅគ្រប់ក្រន់ថ្លាថ្លៃវិញនាងទុកភ័យជំងឺរោគីឲ្យគ្មានឡើយយើងខ្ញុំបង្គំត្រេកអរប្រណាំទាំងសកលតទូលព្រះពព្រះមហាអិសីឲ្យស្រាយសូមអនុមោទនា សូមបកករណាលោកម្ចាស់គ្រប់ព្រះអង្គញាតិញោមពុទ្ធបរិស័ទបានបុណ្យបានអានិសង្សបុណ្យកុសលស្មើស្មើអង្គស្មើស្មើគ្នាកំបីអខានឡើយសូមអនុមោទនាសូមនមស្ការលានិងចម្រើនពរលាសូមអរព្រះគុណនិងអរគុណ។